ជារៀងរាល់ថ្ងៃកុមារនៅក្នុងប្រទេសកម្ពុជាជាង700រយនាក់ត្រូវបានជួយសង្គ្រោះនិងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យកុមារខុនធៈបុប្ផាដែលស្ថិតនៅជិតវត្តភ្នំសូមស្វាគមន៍អ្នកទាំងអស់គ្នាខ្ញុំសំផស់ចូលរួមបរិច្ចាគនៅក្នុងកម្មវិធីសប្បុរសធម៌ជាមួយនឹងហ៊ុនផេនដាទាំងអស់គ្នាជារៀងរាល់ឆ្នាំហ៊ុនផេនដាតែងតែគ្រប់គ្រងគំនិតនិងធ្វើកម្មវិធីបរិច្ចាគជូនទៅដល់មន្ទីរពេទ្យកុមារខុនធ
លនិងសម្ភារៈប្រើប្រាស់មួយចំនួនទៀតដូច្នេះចូលរួមទាំងអស់គ្នាដើម្បីកុមារកម្ពុជាសម្រាប់ការចូលរួមបរិច្ចាគអ្នកទាំងអស់គ្នាអាចធ្វើការ scan ជាមួយនឹង QR code ឬវាយលេខ ABA ដែលមាននៅក្នុង caption ខាងលើនេះចូលរួមឥឡូវនេះជាមួយ Food Panda ដើម្បីជួយចំណាយជួយដល់មន្ទីរពេទ្យកុមារគុណភាពបុព្វានិងកុមារកម្ពុជា